បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំចង់និយាយរឿងមួយបាទពាក់ព័ន្ធសកម្មភាពខ្លះដែលបងប្អូនយើងមួយចំនួនក៏អត់បានយល់បាទថ្ងៃនេះខ្ញុំនិយាយមិនមែនក្នុងនាមថាយើងជាអ្នកអត់ដឹងពិតដឹងច្បាស់ទេគ្រាន់តែនិយាយជាគេហៅថាមតិសម្រាប់យើងយកទៅពិចារណាទាំងអស់គ្នាទេបាទពាក់ព័ន្ធយើងប្រើប្រាស់លុយអត់សុទ្ធឧទាហរណ៍ណាយើងប្រើប្រាស់លុយអត់សុទ្ធហើយចង់ទិញរបស់បានតែអាចទេបាទទោះបីលុយអត់សុទ្ធនឹងដឹកមួយឡានក៏ដោយក៏មិនអាចទិញបានសំបីតែកាទៀវមួយចានបាទអញ្ចឹងពាក់ព័ន្ធនឹងយើងរករបស់មិនពិតហើយទៅប្រើប្រាស់វាឬទៅលុយយើងលុយទៅចាយវាគឺច្បាស់ណាស់ទិញរបស់អត់បានទេចំណែកពាក់ព័ន្ធត្បូងខ្ញុំនិយាយចូលត្បូងបន្តិចហើយអ្នកខ្លះគាត់ថាគាត់ត្រូវការត្បូងហុងស៊ុយត្បូងលើករាសីអញ្ចឹងណាបាទអញ្ចឹងដល់ចំណុចនេះបងប្អូនគិតមើលបើយើងប្រើត្បូងคล้ายបាទហើយយកមកប្រើប្រាស់តែចង់បានរិស័យល្អហុងស៊ុយខ្ពស់អីចឹងណាបាទតែអាចទេមិនអាចទេពិតណាស់មិនអាចទេទោះត្បូងនឹងប៉ុនគឡប៉ុនពីងប៉ុនបាល់ក៏ដោយបើត្បូងនឹងត្បូងคล้ายហើយត្បូងជ័រស្លចាក់ត្បូងកៅស្លចាក់ច្បាស់ណាស់យកមកប្រើវាគ្មានហុងស៊ុយអីទេវាគ្មានរិស័យអីលើករិស័យយើងបានទេវាដូចលុយคล้ายអញ្ចឹងយើងចង់បានរបស់ហូបសំបីចង់បានកាទៀវមួយចានយកលុយคล้ายទៅឲ្យលុយคล้ายមួយឡានក៏គេអត់លក់ឲ្យដែរណែតែបើលុយពិតកាទៀវមួយចាន 10000 ឬ 7000 8000ប៉ុណ្ណឹងទិញបានអត់ចាំបាច់ដឹកទាំងឡានដឹកទាំងអីមកទិញដឹកคล้ายណាคล้ายដឹកទាំងឡានមកទិញក៏អត់បានដែរអញ្ចឹងនេះជាការមួយដែលខ្ញុំយល់ឃើញបាទខ្ញុំយល់ឃើញថាมันអាចទេបើបងប្អូនប្រើត្បូងคล้ายហើយមកប្រាថ្នាពាក់ជាប់នឹងខ្លួនចង់បានហុងស៊ុយខ្ពស់រស់មានន័យហ្នឹងអត់ទេអត់បានទេជាក់ស្ដែងគឺអត់បានទេបើយើងប្រើរបស់คล้ายតែបើយើងប្រើរបស់សុទ្ធទូចក៏ដោយក៏មានន័យសម្រាប់យើងដែរហើយផ្ទុយទៅវិញយើងប្រើរបស់មិនសុទ្ធណាគឺរបស់ដែលគេបង្កើតឡើងគឺប្រើសារធាតុគីមីឧទាហរណ៍ត្បូងមួយគ្រាប់គេប្រើសារធាតុគីមីមានដើម្បីរក្សាជាតិពណ៌វាដើម្បីបង្កើតសម្រស់វាអញ្ចឹងយើងយកមកពាក់ជាប់ខ្លួនច្បាស់ណាស់ធ្វើឲ្យយើងមានជំងឺលើសដើមបានន័យថាយើងពាក់ត្បូងចង់បានសេចក្តីសុខរិស័យល្អហុងស៊ុយខ្ពស់អីចឹងតែផ្ទុយទៅវិញបែរជាវានាំជំងឺឲ្យយើងបាទដូចលុយដូចគ្នាបើសិនតែយើងយកលុយคล้ายមកចាយច្បាស់ណាស់ប៉ូលីសចាប់ខុសច្បាប់ឃើញទេទិញរបស់អត់បានហើយថែមទាំងមានទោសទៀតចំណែកត្បូងដូចគ្នាយើងពាក់របស់អត់សុទ្ធយើងបដូរយករិស័យល្អអត់បានហើយថែមទាំងមានជំងឺដោយសារត្បូងនឹងទៀតត្បូងមិនសុទ្ធគឺវាមានសារធាតុគីមីចឹងធ្វើឲ្យយើងមានបញ្ហាសុខភាពបាទកុំភ្លេចរឿងនេះរឿងពិតរឿងត្បូងពាក់ត្បូងคล้ายមានជំងឺដែលអត់ដឹងខ្លួនទេនៅក្នុងត្បូងគេមានបញ្ចូលសារធាតុគីមីមិនយើងអត់ដឹងទេវានឹងអាចធ្វើឲ្យយើងមានជំងឺដោយសារសារធាតុគីមីក្នុងត្បូងដែលយើងពាក់ជាប់ខ្លួនរាល់ថ្ងៃហ្នឹងបាទបើចំណុចផ្សេងបងប្អូនស្វែងយល់បាទអានេះគ្រាន់ជាគំនិតមតិរបស់ខ្ញុំទេខ្ញុំមិនកំណត់ថាវាត្រូវតែអញ្ចឹងទេប៉ុន្តែសូមពិចារណាបាទ